សូមជម្រាបរំលែកទុកផងលោកខាន់សវណ្ដាជាវាក្មេននៅក្នុងកម្មវិធីអង្គប្រកប្រាច់បានទទួលមរណភាពហើយក្នុងជនមនុយ66ឆ្នាំដោយโรកគៀពិតហើយសពកំពុងតែស្ថិតនៅក្នុងប្រទេសមីយ៉ាន់ម៉ាតាមសាច់ញាតិនិងសមាជិកនៅក្នុងកម្មវិធីអង្គប្រកប្រាច់បានបញ្ជាក់ឲ្យដឹងថា លោកខាន់សវណ្ដារជាវាក្មេងដល់សកម្មនៅក្នុងនេតិអង្គប្រឹក្សាដែលនិយាយអំពីបញ្ហាសង្គមនិងនយោបាយតាមបណ្ដាញសង្គម Facebook បានទទួលមរណភាពនៅយប់ថ្ងៃទី23ខែមីនាឆ្នាំ2022នេះដោយរោគាពេទ្យក្នុងជន្មអាយុ66ឆ្នាំតាមការឲ្យដឹងពីសមាជិកនៅក្នុងក្រមអង្គប្រឹក្សាបានឲ្យដឹងថាលោកខាន់សវណ្ដបានធ្វើដំណើរទៅព្យាបាលជំងឺនៅឯប្រតិញ្ញា តែទៅមិន توان ដល់កទទួលមរណភាពនៅប្រទេសមីយ៉ាន់ម៉ាសពរបស់លោកខាន់សវណ្ណកំពុងតែស្ថិតនៅប្រទេសមីយ៉ាន់ម៉ាបាទអញ្ចឹងគាត់មានបញ្ហាសុខភាពឆ្ងល់ឆ្ងងត្រូវតែធ្វើបាទការព្យាបាលនៅប្រទេសឥណ្ឌាបាទតែជាបាទអកុសលគឺមិន توان បានទៅដល់ប្រទេសឥណ្ឌាដែលជាគោលដៅនៃការព្យាបាលជំងឺផងក៏ បាទឆ្លັບនៅឯប្រទេសមីយ៉ាន់ម៉ានៅក្នុងគណៈពេលបាទនេះសពក៏កំពុងតែស្ថិតនៅប្រទេសមីយ៉ាន់ម៉ានៅឡើយទេបាទអញ្ចឹងមរណភាពរបស់លោកពូខាន់សវណ្ណនៅយប់ថ្ងៃទី23ខែមីនាឆ្នាំ2022នេះគឺគាត់មានជន្មអាយុបាទ66ឆ្នាំបាទទើបតែ66ឆ្នាំទេ អញ្ចឹងបងប្អូននៅក្នុងបណ្ដាញសង្គមបើហៅជាបានស្គាល់គាត់ច្រើនបាទទាំងអ្នកដាល់គមត្រអ្នកដាល់ជំទាស់បាទនៅក្នុងការលើកឡើងក៏ឡងមកទាំងការនិយាយអំពីបញ្ហាសង្គមបាទនយោបាយបាទនៅក្នុងគណៈកម្មាធិអង្គប្រូប្រាជ្ញរបស់គាត់ណាបាទអញ្ចឹងគាត់ក៏ជាបុគ្គលម្នាក់ល្បីល្បាញបាទនៅក្នុងបណ្ដាញបាទសង្គមសូសសោលមេឌៀនេះដែរបាទយ៉ាងណាមិញក៏សូមចូលរួមរំលែកទុក អត់ដល់សាច់ញាតិក្រមគ្រួសារបាទដែលបាត់បង់នៅសមាជិកដ៏សំខាន់បាទគឺលោកពូខាន់សវណ្ណនេះដែលកំពុងតែមានភាពគេហៅថាល្បីល្បាញនៅក្នុងបណ្ដាញសង្គមហើយក៏ទទួលបានការគាំទ្រពីបងប្អូនក៏ដូចជាមជ្ឈដ្ឋានទាំងផ្នែកដឹកនាំក៏មានការគាំទ្រគាត់ដែរបាទអរគុណណាស់បងប្អូនប្រិមិត្តលោកនាងកញ្ញាជាទីមេត្រីបាទជីវិតមិនទៀងទេទៅតែឃើញគាត់ផ្សាយទៅតែឲ្យ Facebook មកឃើញគាត់ និយាយអំពីរឿងរ៉ាវមកកឡងមកដូចគាត់និយាយរាល់ដងណាបានតើបតែឃើញវីដេអូរបស់គាត់ស្រាប់តែស្ងាត់ស្ងាត់ក៏ចេញមកថាគាត់ស្លាប់វាជារឿងមួយដែលហាក់បីដូចជាលឿនមែនតែនតែម្ដងបាទជីវិតលឿនមែនតែនអញ្ចឹងយើងរួមគ្នាសាងអំពើល្អឲ្យបានច្រើនព្រោះយើងមើលមិនឃើញទេបាទយើងមើលមិនឃើញទេជីវិតមើលហាក់បីដូចជាខ្លីណាបាទអញ្ចឹងយើងសាងអំពើល្អបដាល់សนามញញឹមឲ្យគ្នាទៅវិញទៅមកឲ្យបានច្រើនបាទតើប អឺបន្សល់ទុកនៅអនុសាវរីយ៍ល្អៗពេលដែលបាត់បង់ជីវិតតើនឹងក៏មានការអាឡោះអាល័យក៏មានអនុសាវរីយ៍អីជាមួយគ្នាច្រើនយ៉ាងតែអរគុណណាមានការកុសលជូនយ៉ាងណាក៏សូមអធិស្ឋានឲ្យសូមឲ្យវិញ្ញាណខណ្ឌលពូខណ្ឌសវណ្ណបានទៅដល់ឋានសុគតិភពផងដែរសូមអរគុណនិងសូមគោរពលា